بسم الله الرحمن الرحيم. إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وصحبه أجمعين، أما بعد. أعوذ بالله من الشيطان الرجيم. يا أيها الذين آمنوا اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون. يا أيها الذين آمنوا اتقوا الله وقولوا قولا سديدا يصلح لكم أعمالكم ويغفر لكم ذنوبكم، وما يطع الله ورسوله فقد فاز فوزا عظيما. بون muslimin dan muslimat, assalamualaikum warahmatullahi wabarakatuh. Nok nong khai ni dai lan som luk yok meri robah yeung nok nong kitab at-tauhid al-babu as-sabi'ashar merin ti 17 as-sabi'ashar ya babu as-syafa'ah. Jeung nok nong bab ti 17 ni dai keu JMP Asyafa'ah. Jeung makna Asyafa'ah atnai Asyafa'ah menai tha ka tver adrakum ka som chuoy awai muoy ke ha tha Asyafa'ah som syafa'at som chuoy ni chi makna Asyafa'ah. Ka pantai maksud robah Asyafa'ah no khnong bab ni keu menai tha ka tver adrakum jumpa muk Allah Subhanahu wa taala nei thngai kiamat ya jeung je nang bok srai nei chong krai nei nei bab ni ka pantae mun nei jeung chol to dol bok srai ampi aqsam asyafaah prophet syafaah na dal Allah Subhanahu wa taala anyat oi rue ko ka antara kum na dal Allah Subhanahu wa taala anyat oi Allah taala rue ko Allah mun anyat oi keu វិញមានប្រភេទរបស់វាដែលលិននឹងបកស្រាយនៅពីក្រោយនៅក្នុងមេរៀនទី17នេះជាងមុននឹងចូលទៅដល់មេរៀនរបស់យើងលោកសុំបញ្ជាក់អត្ថន័យដែលម៉ាណាសាហ្វាណាជាងនិយាយដឹងហើយថាសាហ្វាគឺមកពីពាក្យដែលយើងប្រែជាភាសាខ្មែរថាការធ្វើអន្តរកម្មការសុំជួយការសុំជំនួយពីអ្នកដទៃណាការសុំឲ្យអ្នកណាម្នាក់ជួយយើងមានតែយើងទៅសុំសាហ្វាអាត់ពីអ្នកនោះនេះគឺជាភាសាអារ៉ាប់ហើយសាហ្វាអាត់នេះមានន័យថាពាក្យភាសាអារ៉ាប់សាហ្វាអានអាសាហ្វាឌិឌូអលវីតរមានន័យលីអានសាហ្វាឌិឌូអលវីតរដែលហៅថាសាហ្វាសាហ្វាមែនសាហ្វាមែនគូផ្ទុយនឹងសេះសេះហើយនឹងគូអានេះភាសាអារ៉ាប់គឺចឹងមែនទេដូច្នោះវ៉ាលានវ៉ាសុមយាត់ពីដែលគេលិអានតាលីបលហាជះកានមុនហ្វរីដាន់ហ្វីលអវលសុមលមអ៊ីនដមអ៊ីឡៃហ៊ីអាសាហ្វាសារ៉ាសាហ្វានជាងសៀររ៉ហ្មឡោះក៏បានបញ្យល់ថាគេអាចឈ្មោះថាសាហ្វាអាត់នេះគឺដោយសារដំបងឡើយអ្នកដែលសុំឲ្យគេជួយនោះគឺគាត់នៅម្នាក់ឯងគាត់នៅឯកាម្នាក់ឯងកាណាមុំហ្វរីដិនបន្ទាប់មកនៅពេលដែលមានបុគ្គលម្នាក់ទៀតបានចូលមកជួយគាត់ជាងខ្លាយទៅជាសាហ្វាសាហ្វាអាន់ពីរណាគូអញ្ចឹងបានមកគូនេះជាដែលម៉ាណាភាសាអារ៉ាប់សាហ្វាហ្នឹងមានន័យថា2ដងនឹងការសូត្រដូចជាបាងហៃអាឡសឡាហៃអាឡសឡាណគេហៅថាសាហ្វាណាសាហ្វាមានន័យ2ដងមកអញ្ចឹងហ្វាឡាម៉ាកានាអលហាជះមូហ្វរីដានស៊ុមអឌមអ៊ីឡៃហ៊អលវ៉ាសីតាសាហ្វាហ៊ូហ្វីតឡាប់ولذلك سمي شافعا وسمي هذا العمل شفاعة ចេញគឺជាមកណារីក៏អត្តន័យដែលហៅថាសាហ្វាអានគឺមានន័យថា
cù pì à, đời xa nẹ đài xông mọi kỳ chuối đến con nơi mà nè ấy vẫn tọa mọc kỳ chuối con bên này con màn khía pì nè à, chân sẽ phá nó cứ mình đi thành chẳng nít cứ mạng là sẽ phá ạt nó không nóng phía xa Ả Rập à. Allah subhanahu wa ta'ala ban miền بنتول خنون سورة النساء آيات 85 من يشفع شفاعة حسنة يكون له نصيب منها ومن يشفع شفاعة سيئة يكون له كفل منها من هذا نهني بنتي أم بي معنى شفاعة نكي الله سبحانه وتعالى بان من بنتول ها نحن هاي دال في أندركم تلو بركال أو جوي كي تلو بركال أو syafaat ke tu le perkara lo tu le umpe lo yakul lahu nasibu minha kuat nang tetul ban muay chamnai ampi ampi phol bon nu dai na ampi phol bon nu dai wa may yashfa syafaatan sayyi'atan yakul lahu kiflu minha hai na na hai dai chuai ke ri ko thoe antarakum tu le umpe akra ya ke kuat nang tetul ban មួយចំណែកអំពីប្រការអក្រក់នោះដែរគឺចេះនេះគឺជាម៉ាណាអ-ស-សាហ៍ដែលអល់ឡោះស៊ុបហានាវតាឡាមានបន្ទូលនៅក្នុងកូរអានយើងដឹងហើយថាស-សាហ៍អាតាន់ហាសនាប្រភេទស-សាហ៍កាធ្វើអន្តរកម្មទៅលើអំពើល្អណាជួយគ្នាទៅលើអំពើល្អណាគឺយើងទទួលបានប៉ះឡាមួយចំណែកផងដែរដូចអល់ឡោះស៊ុបហានាវតាបានបញ្ជាក់ក្នុងអាយ៉ាត់នេះ ຈຶ່ງດັ່ງໃດຖ້າການຊ່ວຍຄືດໍາໃບບໍາເພັຍບໍານອງກອດແນ່ໄດ້ມີດໍາລືການເອົາຖ້າເຈິງແນ່ມີຊ່ວຍດອນແນ່ກະຣີກໍຫຼືກໍແນ່ມີອຳນາດກອດຊ່ວຍດໍສະຫຼາຍອໄວມួយເອົາເຈິງນະດໍາໃບອິນດາລິກາດາອິຫາຈະຕິນມຸຫະຕາຈິນຢູ່ຕະບໍອາມະລຸຊະຟາອະຕັນຕະຍິບະຢູ່ຈໍອະໄລຫາ ຈັ່ງການຊ່ວຍຄືຕວງຕົມອກໃນក្នុងການບໍາເພັຍດໍາເລືອກການຂອງຜູ້ມຸອິດສະລາມຂອງເຈິງຕໍ່ເລືອກປະການລໍການຊ່ວຍຄືຕວງຕົມອກຈັ່ງອາມາລຸຄືຈັດຕົກຖ້າຊິປະການຕົງເວີໄດ້ຊະຟາອັດຕັນຕະຍິບະຄືຊິການຖືອັນຕະຣະກົມຕໍ່ເລືອກປະການໄດ້ລໍຢູ່ຈໍອະໄລຫາຕຕວລຜົນນະຕໍ່ເລືອກປະການນັ້ນຢານະບີສໍລະຫ໌ສະລາມບັນມີບັນຕູທາ ឆ្វៅ ទុជរូមានជួយគ្នាធ្វើអន្តរកម្មមានន័យថាជួយគ្នាពួកអ្នកនឹងទទួលបានផលបុណ្យនេះឆ្វាអតាន់ហាសនាណាការជួយទៅលើប្រការល្អណាយើងទទួលបានផលបុណ្យមួយផ្នែកនៅក្នុងនោះដែរអមអ៊ីដាកានតិឆ្វាអទូហ្វីអម្រិនមុហរ៉មយ៉ារីអាការធ្វើអន្តរកម្ម تلو أمبر أقرأ بكا حرام في أمر محرم فهذه شفاعة سيئة يعني كي جي كا تفو أندركم تلو بركا دائل أقرأ هاي لذا الله سبحانه من جي أنه خنو آيات خان لغ منها وما يشفع شفاعة سيئة يكون له كفل منها يعني جنة هاي جوي تلو بركا أقرأ كي ننتو تول بان بحل ផលបាបណាមានទទួលបានបាបកម្មមួយផ្នែកនៅក្នុងប្រការនោះដែរកលឌី يشفع عند السلطان في تعطيل الحدود ឧទាហរណ៍អ្នកទៅសុំទៅធ្វើអន្តរកម្មដើម្បីឲ្យគេដោះលែងអ្នកទោសឬក៏ដើម្បីឲ្យគេរួចផុតអំពីការកាត់ទោស أمبي سمنان جباب أو دهو كالذي يشفع عند السلطان في تعطيل الحدود دو جي نعنى تو سم تفو أندراكم جوي دال نعنى كالخوج دال شباب ترو كاتو هاي ين تو سم تو تفو أندراكم نموي أو روح بيكا كاتو أني كي هاتها شفاعة سيئة أني كي جي كاتفو أندراكم دال تلو بركا أمبي أكرا نعم អញ្ចឹងយើងមើលនៅក្នុងហាឌីសរបស់នប៊ីយើងសល្លល្លោះអាលីវ៉ាសាឡាំដែលមានករណីកើតឡើងនៅសម័យហ្វីអាហឌីនប៊ីសល្លល្លោះអាលីវ៉ាសាឡាំ
ដែលមានស្ត្រីដែលគាត់ត្រូវគេកាត់ដៃមានតែគាត់លួចរបស់គេអ៊ីមរ៉ាតុនមីនបានីមខ្ស៊ូមស្ត្រីមួយរូបស្ត្រីម្នាក់អំមកអំពីអំបូអំបូមខ្ស៊ូមនៅសម័យនប៊ីនឹងគឺគាត់ត្រូវគេកាត់ដៃត្រូវកុំកាត់ក៏លួចរបស់គេនៅសម័យហ្នឹងអញ្ចឹងពួកគេក៏មានការទឹះទាល់ដោយសារស្ត្រីគឺជាស្ថិតនៅក្នុងអំបូដែលគុំតកាងមួយដូច្នោះពួកគេក៏បានតរជាអ៊ូដើម្បីរកពីមិនយេសវ៉ាអ៊ីនដារ៉ាស៊ូលឡាហ៍សល្លោះអាលៃហ្សាឡាមណាដើម្បីរកអ្នកជួយធ្វើអន្តរកម្មទៅចំពោះនប៊ីណាព្រោះថាច្បាប់គឺនៅក្នុងដៃនប៊ីអញ្ចឹងពួកគេក៏បានររិះរកអ្នកណាដែលអាចទៅនិយាយជាមួយនឹងនប៊ីបានដើម្បីឲ្យស្ត្រីដែលត្រូវគេដាក់ច្បាប់កាត់ដៃនោះដើម្បីរួចខ្លួនណាដូច្នេះពួកគេក៏បានសុំឲ្យឧសាមាប៊ិនហ្សេតរ៉ាឌីយ៉ាឡោះអានហ៊ូឧសាមាប៊ិនហ្សេតនឹងហៅថាគឺជាសហាបាតដែលហានដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាំស្រឡាញ់ណាជាទីបំផុតនោះវុបមុហិបនេះហៅថាកូនចិញ្ចឹមឬក៏អ្នកដែលសារណយ៉ាងនេះបើយើងនិយាយអំពីឧសាមាប៊ិនហ្សេតវិញគឺហ្វាឌីឡាតគុណសម្បត្តិរបស់គាត់មានថាច្រើនជាមួយនឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាំដែលជាបុគ្គលដែលជាក្មេងមួយដែលរ៉ាស៊ូលឡោះស្រឡាញ់ខ្លាំងមែនតើយ៉ាអញ្ចឹងពួកគេក៏បានទៅសុំឲ្យឧសាមាប៊ិនហ្សេតដើម្បីជួយនិយាយចំពោះនប៊ីសល្លឡោះអាឡៃហ៊ីវសាឡាំដើម្បីលាយឈ្វាក់ عند រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាំ في ترك قطع يد هذه المرأة ដើម្បីធ្វើអន្តរកម្មចំពោះនប៊ីដើម្បីឲ្យនប៊ីដោះលែងឬក៏បោះបង់ចោលនឹងការកាត់ដៃស្ត្រីហ្នឹងហ្វកលាមឧសាមារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាំ في ذلك ហើយឧសាមាប៊ិនហ្សេតគាត់ក៏បានធ្វើអន្តរកម្មគាត់បានទៅនិយាយជាមួយនឹងនប៊ីទៅតាមអ្វីដែលគេពឹងគាត់ស្នើឲ្យគាត់ជួយក៏ប៉ុន្តែ فغضب النبي صلى الله عليه وسلم غضبا شديدا ទៅទៅវិញគឺរ៉ាស៊ូលឡោះមានការខឹងសម្បារយ៉ាងខ្លាំងទៅលើឧសាមាប៊ិនហ្សេតដែលគាត់មកនិយាយរឿងអន្តរកម្មណាចង់ជួយដើម្បីឲ្យរួចផុតអំពីសំណាញ់ច្បាប់ហ្នឹងយ៉ាអញ្ចឹងហើយបានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំវតកៃដអាឡាឧសាមារ៉ាឌីយ៉ាឡោះអានហ៊ូវកាលឡាហ៊ូណាប៊ីបាននិយាយទៅកាន់ឧសាមាវិញថាយ៉ាឧសាមាអតឈ្វាក់ហ្វីហាឌិនមីនហ៊ូឌូឌីឡាអោឧសាមាតើអ្នកមកធ្វើអន្តរកម្មនៅទៅចំពោះព្រំដែនមានតែច្បាប់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាមែនទេតើមានតែហេតុអ្វីបានជាអ្នកមកនេះមកធ្វើអន្តរកម្មទៅលើប្រកាសដែលទៅលើច្បាប់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាដែលអល់ឡោះដាក់មកហើយអញ្ចឹងកន្លែងនេះគឺចង់បញ្ជាក់ថាមិនអាចទៅរួចទេមិនអាចទៅរួចទេហើយនប៊ីបានបញ្ជាក់ទេថាវ៉ាឡោះវ៉ាអាយុមុឡោះលោអានណហ្វាទីម៉ាតាប៊ីនមូហាំម៉ាត់សារកាត់លកតតូយដាហានប៊ីថាគុំថាឡើយស្ត្រីស្ថិតនៅក្នុងអំបូបានីមខ្ស៊ូមយ៉ាហើយសាម៉ាហ្មមធ្វើអន្តរកម្មប៉ុណ្ណឹងណានប៊ីថាសំបីតែបើសិនជាកូនស្រីរបស់មូហាំម៉ាត់មានកូនស្រីរបស់គាត់លោអានណហ្វាទីម៉ាប៊ិនទីមូហាំម៉ាត់បើសិនជាហ្វាទីម៉ាដែលជាកូនស្រីរបស់មូហាំម៉ាត់ណារបស់គាត់ណាណាលួចណាប៊ីថាបើសិនជាកូនស្រីរបស់ខ្ញុំទៅលួចរបស់គេក៏ដោយក៏ខ្ញុំនឹងកាត់ដៃនាងដែរអល់ឡោះអាក់បាត់ណាចឹងនេះគឺជាច្បាប់របស់ណាប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាំហើយយើងដឹងថាច្បាប់នៅពេលដែលទៅដល់តុលាការហើយគឺมันអាចទៅធ្វើអន្តរកម្មបានទេណាអញ្ចឹងបាននៅក្នុងហាឌីសផ្សេងទៀតមានថាបើសិនជាមានបញ្ហាអីឧទាហរណ៍ថាយើងអាចដោះស្រាយគ្នាឬអាច
ហើយមុនដល់តុលាការមុនដល់មុខច្បាប់ وإذا بلغت الحدود السلطان فلعن الله الشافع والمشفع អញ្ចឹងមានន័យថានៅពេលដែលច្បាប់នៅពេលដែលករណីបញ្ហាទាំងអស់នោះលើកទៅដល់តុលាការទៅដល់មុខច្បាប់ហើយគឺមិនបានទេមិនអាចសុំធ្វើអន្តរាគមន៍បានទេទៅលើប្រការដែលអាក្រក់អញ្ចឹងនេះគឺម៉ាក់ណាស្វាអាត់ទៅលើប្រការដែលអាក្រក់អញ្ចឹងទាំងអស់នេះ المراد والمراد المصنف رحمه الله من هذا الباب أنه لما كان المشركون قديما وحديثا يعبدون من دون الله الأصنام والأشجار والأحجار والقبور والأضرحة والأولياء والصالحين والملائكة والأنبياء وإذا أنكر عليهم ذلك قالوا هؤلاء شفعاؤنا عند الله جن باب أرباه يعني كي جن نجي أمبي بندا بوك مشركين دال بوك دال بمون موك ريكا سمي تمي نيكا داوي دال بوك كي كروب سيج أمبي الله سبحانه وتعالى أمبي صنم برهلا أمبي دام شهن تمو كبور kubur salihin, kubur awliya bukti kurup terjumpuh malaikat reka benda ambiya, benda kurup benda nabi fa'idha ungkira alihim, mempidaki jumtah tha jumpuh nek kum kurup watuk tiang tu sing, ambi Allah subhanahu wa ta'ala bukti ni jaita haulai syufa'auna indallah bukti tiang tu ជាអ្នកដែលជួយអន្តរាគមន៍ដល់ពួកយើងចំពោះមុខ Allah Subhanahu wa ta'ala ចឹងមានថាពួកបណ្ដាមុជរិគីនដែលពួកគេគោរពផ្សេងអំពី Allah Subhanahu wa ta'ala មិនមែននោះនៅពេលដែលគេជំទាស់ទៅលើថាប្រការទាំងនោះវាគឺជាប្រការឈរិកមិនអាចគោរពទៅលើរបស់ទាំងអស់នោះបានទេពួកគេគាត់ទទួលស្គាល់អ៉ិកទីរ៉ាហ៍ថាទាំងនោះគឺជាមក្លូករបស់ Allah ហើយអ្វីៗវ៉ាអានលអមរ៉ាប៊ីយាឌីឡាហើយអ្វីៗទាំងអស់គឺស្ថិតនៅក្នុងដៃរបស់អល់ឡោះណាក៏ប៉ុន្តែពួកគេនិយាយថាពួកទាំងនោះគឺជាអ្នកដែលជួយអន្តរាគមន៍ដល់ពួកយើងចំពោះមុខអល់ឡោះស៊ុបហានាហូវ៉ាតាឡាអញ្ចឹងនៅក្នុងអតិកាតរបស់ពួកគេគេចាត់ទុកថារបស់ទាំងនោះវាជាមក្លូកពិតប្រកបណាអានហុំមក្លូកូនក៏ប៉ុន្តែគ្រាន់តែថាពួកនោះ គេមានបុណ្យស័ក្តិឋានៈដូចនេះហើយពួកគេអាចសង្ឃឹមថានឹងអាចជួយពួកគេបានចំពោះមុខអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយ៉ានេះគឺជាទស្សនៈឬក៏អតិកម្មរបស់ពួកមុជរិគីនកាឌីមិនវ៉ាហឌីសិនយ៉ាមុជរិគីនសម័យមុនក៏គេគិតដូចនោះហើយអ្នកមុជរិគីនសម័យឥឡូវនេះក៏គេនិយាយដូចនោះដែរអញ្ចឹងនៅពេលដែលយើងនិយាយទៅកាន់ពួកគេថាចូលអ្នកគុំគោរព វត្ថុទាំងអស់នោះគុំទុសុំពីគូបូរអ្នកដែលសាលេះឬក៏អូលីយ៉ារបស់ទាំងនោះអាចជួយគេបានណាអាចធ្វើអន្តរាគមន៍ជួយពួកគេបានចំពោះនៅចំពោះមុខអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាវយស្តាគីស៊ូនាប៊ីហឹមដូច្នេះហើយបានពួកគេធ្វើអ៊ីបាដាតដូចជាសម្លេះសាត់ប្រគេនទៅលើរបស់ទាំងអស់នោះណាឬក៏ الله سبحانه وتعالى جنت اني فبين الله ان ذلك هو الشرك تيتوين الله تعالى بان بجاه ها تنغوه ទាំងអស់នេះ វាគឺជា ប្រការ ឈិរិក ហុន ជាមួយ នឹង الله سبحانه وتعالى ليس وان تلك هي عباده غير الله ទាំងអស់នោះ គឺ វា ស្ថិត នៅ ក្នុង ការ គេ ហៅ ថា العباده ការ ធ្វើ عبادات ទៅ ចំពោះ ម្ចាស់ سين كرابي الله الله سبحانه وتعالى من جاءتها ويعبدون من دون الله ما لا يضرهم ولا ينفعهم ويقولون هؤلاء شفعاؤنا عند الله هاي بوكي من جاءتها ما نعبدهم جين من كروب بوكي شلايتها جين من كروب رباه تنقه نوتي كابنتا عويدا ينفني
إلا ليقربونا إلى الله زلفى អ្វីដែលពួកគេធ្វើនេះគឺដើម្បីលើកលែងតែដើម្បីឲ្យពួកគេបញ្ជិតពួកយើងអោចិត្តបំផុតទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាណាអានេះគឺគោលបំណងរបស់ពួកគេពួកគេទទួលស្គាល់ថារបស់ទៅនោះវាជាមខ្លោកក៏ប៉ុន្តែពួកគេបាននិយាយថាដើម្បីឲ្យអល់ឡោះស៊ុបហានាហូវតាឡាបញ្ជិតខ្លួនពួកគេទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងនេះគឺជាការ តាវ៉ាដែលមិនត្រឹមត្រូវទេដែលអល់ឡោះស៊ុបហានាវតាឡាបានបញ្ជាក់យ៉ាងច្បាស់ថានេះហើយគឺជាអ្វីដែលបណ្ដាពួកមុជរីកីនពីមុនមកក៏ដូចជាសម័យបច្ចុប្បន្នពួកគេយកលេសនេះថាពួកគេមិនមែនគោរពរបស់ទៅនោះទេពួកគេដឹងថាទាំងនោះវាជាមខ្លោកក៏ប៉ុន្តែអ្វីដែលពួកគេធ្វើនេះគឺដើម្បីលីយូកររីប៊ូណាអ៊ីលឡោះហ៊ីហ្សុលហ្វាដើម្បីបញ្ជិតខ្លួនដើម្បីឲ្យពួករបស់ទាំងនោះឬក៏ពួកគេ បញ្ជិតខ្លួនពួកគេទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងពួកគេកោសុពួកគេប្រៀបធៀបឬក៏ចាត់ទុកថាចាត់ទុកអល់ឡោះស៊ុបហានាហូវតាឡាដូចមូលុកគុឌុនយ៉ាដូចជាស្ដេចផែនដីនេះដែរណាចាំមើលថាពួកគេមិនអាចទៅដារិចបានទេណាមិនអាចទៅជួបអល់ឡោះស៊ុបហានាហូវតាឡាឬក៏មិនអាចសុំដារិចឬក៏មិនអាចធ្វើអាម៉ាល់ដារិចទៅចំពោះអល់ឡោះបានទេលើកលែងតែតាមរយៈ واسطة نقصالة أولياء تام رجاء شهمو جهموي نبوك إيبان قاسو الخالق سبحانه وتعالى على ملوك الدنيا جابوك نسكي جيكا جل جرلام ربحك بريب تيب الله سبحانه وتعالى جموي نن سلاك بحيات لحي جنگ ديكو جي باب شفاعة دالن លើកយកនៅក្នុងមេរៀនរបស់យើងថ្ងៃនេះចឹងនៅមានវគ្គបន្តនៅក្នុងបាបនេះដែរអ៊ីនសាអល់ឡោះដែលនិយាយអំពីអនវ៉ាអ៊ស-សាហ្វាអ៍ប្រភេទអ៊ស-សាហ្វាអ៍ដែលអល់ឡោះស៊ុបហានាហូវតាឡាអនុញ្ញាតឲ្យហើយនឹងប្រភេទអ៊ស-សាហ្វាអ៍ដែលអល់ឡោះស៊ុបហានាហូវតាឡាមិនអនុញ្ញាតឲ្យការធ្វើអន្តរកម្មទៅចំពោះមុខអល់ឡោះស៊ុបហានាហូវតាឡានៅថ្ងៃកិយាមាត់ចឹងសង្ឃឹមថាយើងនឹងជួបគ្នានៅវគ្គក្រោយ
بالله توفيق والهداية والسلام عليكم ورحمة الله وبركاته.